អឺនេះជាមេរៀនគ្រឹះនៃមេរៀន SNR។ OK មេរៀនគ្រឹះនៃមេរៀន SNR ព្រោះមេរៀន SNR វាពាក់ព័ន្ធជាមួយនឹង candle ឬក៏តុយវាច្រើនដែលគ្នាយើងមេរៀនគ្រឹះដំបូងគឺល្អយើងចាប់ដើមដំបូងគឺមេរៀនគ្រឹះបើយើងអត់គ្រឹះហ្នឹងយើងដើរទៅមុខគឺអត់ទៅមុខទេដើរទៅអត់រួចទេហើយក្នុងខ្ញុំពាក់ព័ន្ធជាមួយនឹង flow daily និង weekly តើវាដំណើរការបែបម៉េចទៀតគឺខ្ញុំយល់ទាំងគ្រឹះនិងមេរៀនតទៅមុខនៃ SNR ម្ដងតិចម្ដងតិច។ OK នេះខ្ញុំខ្ជិលចេញជាបែកពីរ episode ខ្ញុំយល់ថាមួយ episode ទៅវាពាក់ព័ន្ធជាមួយ candle ដូចគ្នា។ OK សម្រាប់គ្នាយើងដែលមិនបានរៀននៃ candle នេះគ្នាយើងអាច OK មើលវីដេអូនេះរបៀបមើល flow វាដែរ។ OK ឥឡូវខ្ញុំចូលទៅដល់ candle របៀបដំណើរការ candle របស់ផ្សារ។ OK យើងក្លែកទៅមើល candle ខៀវនេះគឺហៅថា candle bullish មានថា bullish មានន័យថាផ្សារនេះវា candle នេះវា break ឡើងតែយើងក្លែកមើលមើល candle នេះ candle នេះវាហៅថា candle bearish មានថា candle break ចុះ down ចុះដំណើរការចុះ bearish and bullish bullish ឡើង bearish ចុះចន្លោះហ្នឹងគ្នាយើងអាចកត់ចំណាំឬមានសភៅមួយ note ទុក។ OK អាច note ទុកបានឬក៏គ្នាយើងនេះក៏បានដែរបាច់ note ទុកក៏បានតែ note ទុកវាល្អ។ OK យើងក្លែកមើលនេះផ្សារ candle នេះវាបានកើតជា bullish bullish វាមុននឹងវា break ឡើងវាបាន open open ណាមានន័យថាបើក candle បើក candle ដើម្បីឲ្យវាដំណើរការមានតែឲ្យវាឡើងហើយសម្រាប់នេះ close close មានន័យថាបិទ candle ហ្នឹងដើម្បីបង្កើត candle ថ្មី open open candle ថ្មី bullish ឡើងទៅលើវិញ។ OK អាហ្នឹងរបៀបនៃការ candle ដែលវាដំណើរការ។ OK យើងក៏លេខទៅមើល candle bearish វិញ bearish វាបាន open នៅលើតែ bullish វា open នៅក្រោមវាបញ្ជាក់គ្នា។ OK មានថាវា open ដើម្បីវា break ចុះ down ចុះ open នេះ close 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 candle ដើម្បីបើក candle ថ្មី open candle ថ្មីដើម្បី down ចុះមកទៀតមានថា bearish មកទៀត។ OK អាហ្នឹងដំណើរការរបស់ candle មានថាដូចវាចប់3នាទីហ្នឹងវាបានបង្កើត candle ថ្មី3នាទីក្រោយវាបង្កើត candle ថ្មី។ OK ដូច daily យ៉ាង daily មួយថ្ងៃ candle មួយថ្ងៃមួយថ្ងៃវាដើរមួយថ្ងៃហ្នឹងដូចស្អែកអីវាបង្កើត candle ថ្មី។ OK អាហ្នឹងរបៀបនៃដំណើរការនៃ candle របស់វា។ OK ហើយសម្រាប់ផ្សារនេះផ្សារនេះទោះ candle bullish ក៏ដោយក៏វានៅ high bearish ក៏ដោយក៏វានៅ high ដូចគ្នា low វានៅ low ដូចគ្នាវាអត់ច្រាស់គ្នាដូច open and close ទេចន្លោះហ្នឹងគ្នាយើងអាចគូឬក៏កត់ចំណាំទុកបានអានេះជាល្អមួយយ៉ាងដែរដែលយើងគួរតែ note ទុកវាអាចនឹងចាំបានយូរអានេះគឺគ្រាន់តែជាកលឹះតិចតួចដែលខ្ញុំណែនាំទេ។ OK គេយើងកលេចទៅមើល candle នេះ candle នេះនៃ flow ម្ដង។ OK flow candle សម្រាប់នេះខ្ញុំដាក់ថា candle weekly មានថា candle អាទិត្យមួយអាទិត្យបានវាបិទម្ដងអាទិត្យក្រោយវាបានបើក candle ថ្មីម្ដង។ OK អានេះអាពណ៌ពណ៌នេះខ្ញុំកត់គូចំណាំជាថ្ងៃថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធ and ថ្ងៃពហុថ្ងៃសុក្រ។ OK 5ថ្ងៃរឿង trade gold គឺ5ថ្ងៃអានេះជា candle weekly អានេះជា flow candle daily ដែលគួរយើងគួរតែដឹងនិយាយថាយើងរៀនគ្រឹះដំបូងដំបូងយើងគួរតែដឹង flow ផ្សារតើ flow ផ្សារវាដើរបែបម៉េចទើបអាចយើងអាចរៀន set up ទៅមុខបានបើថាយើងអត់ដឹង flow ថាវាដើរបែបម៉េចទេគឺយើងអត់ដឹងថា set up ផ្សារហ្នឹងទិសដៅទៅណាទេ។ OK យើងក្លែកទៅមើលថ្ងៃច័ន្ទ។ OK ខ្ញុំឧទាហរណ៍ candle នេះweekly candle នេះ bullish ឡើង។ OK អានោះគ្រាន់តែជាឧទាហរណ៍ទេ candle នេះវាបាន bullish ឡើងថ្ងៃច័ន្ទនេះ candle នេះ bullish ឡើងអញ្ចឹងថ្ងៃច័ន្ទវាបើក gap វាមានថា open មកនេះ open open មកផ្សារនេះវា break ឡើងទៅលើ break ចុះមកក្រោមសិនមានថាបង្កើតជា week សិនកតុយ week សិនទុយវាបាន break ឡើងលើលើថ្ងៃច័ន្ទឡើងទៅលើថ្ងៃអង្គារវាឡើងបន្តឡើងទៅ bull ទៀត bull ឡើងទៅទៀតថ្ងៃពុធវាបាន bull ទៀតអញ្ចឹងហើយ។ ផ្សារហ្នឹងវា bull 3ថ្ងៃអញ្ចឹងហើយផ្សារ5ថ្ងៃពេញហ្នឹងវាអត់អាចឡើងទៅទាំង5ថ្ងៃបានទេឬក៏មាន2ថ្ងៃអាចនឹងធ្លាក់ឬក៏មានមួយថ្ងៃអាចនឹងធ្លាក់សុទ្ធវាថាអត់មានថ្ងៃអត់មានឡើងណា OK ចន្លោះថ្ងៃពុធនៅឡើងទៀតចន្លោះហ្នឹងអាចថ្ងៃផុសអាចនឹង break ធ្លាក់ចុះខ្លះវាថាធ្លាក់តិចតួចធ្លាក់អាចនឹងចន្លោះ50លេខឬក៏100លេខអាហ្នឹងសម្រាប់ goal ណាគ្នាយើងអាចសង្កេតចន្លោះហ្នឹងបានថ្ងៃច័ន្ទថ្ងៃអង្គារថ្ងៃពុធឡើងចន្លោះថ្ងៃពហុអាចនឹងធ្លាក់ថ្ងៃសុក្របានវាទៅបង្កើត high ឬក៏ថ្ងៃសុក្រភាគរយខ្លះអាចនឹងធ្លាក់ចុះមកដែរអាហ្នឹងយើងត្រូវយើងសង្កេតមើលផងតើថ្ងៃណាវាឡើងឬក៏ថ្ងៃណាវាចុះ OK អាហ្នឹងសម្រាប់ weekly daily យើងមើលទៅលើកត្តានៃ candle ដែរតើ candle daily វាបិទបែបម៉េចឧទាហរណ៍ថ្ងៃពុធនេះវាបានបិទចេញជា bullish ទូចមួយ bullish candle bullish ទូចមួយផ្សារថ្ងៃផុសភាគរយផ្សារហ្នឹងអាចនឹង break ធ្លាក់ថ្ងៃផុស OK យើងច្រឡំហ្នឹងយើងអាច set up បានអាហ្នឹងសំខាន់យើងសង្កេតទៅមើល flow daily តើ daily វាបានបិទ candle យើងបែបម៉េចអីបែបម៉េចឲ្យយើងហើយហ្នឹងមើលចាំ episode ក្រោយចាំខ្ញុំឲ្យចាំចេញវីដេអូរបៀបមើល candle daily តើ daily បែបម៉េចយើងគួរតែ set up sell daily បែបម៉េចយើងគួរតែ set up buy មានថាដូចជាថ្ងៃច័ន្ទនេះវា bull ឡើងណាវាបាន bullish candle bullish ឡើងវែង candle ឡើងវែងចឹងផ្សារថ្ងៃពុធ flow វានៅតែឡើងតែថ្ងៃពុធផ្សារហ្នឹងវាបានឡើងហើយវាបានបិទជា candle bullish ឬក៏ bearish ទូចមួយផ្សារថ្ងៃផុសផ្សារភាគរយអាចធ្លាក់ឬក៏ថ្ងៃសុក្រអាចនឹងធ្លាក់មក OK អាហ្នឹងសម្រាប់យើងមើល daily weekly អា flow ហ្នឹងគឺសំខាន់ខ្លាំងមែនតើបើយើងអត់ចេះ flow គឺស្បៃហើយសម្រាប់មេរៀនគ្រឹះ SNR របស់យើងគឺមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅ episode ក្រោយ។